រដ្ឋបាលខេត្តបើកកិច្ចប្រជុំផ្សព្វផ្សាយត្រៀមអបអសាទរអំពីការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេនៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោកនៃអង្គការ UNESCO រដ្ឋបាលខេត្តកំពង់ឆ្នាំងនារសៀលថ្ងៃទី18ខែកញ្ញាឆ្នាំ2023បានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយត្រៀមលក្ខណៈរៀបចំកម្មវិធីអបអសាទរអំពីការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោកនៃអង្គការ UNESCO ក្រោមអធិបតីភាពលោកអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងនឹងមានការអញ្ជើញចូលរួមពីសំណាក់នាយករងរដ្ឋបាលសាលាខេត្តនិងលោកស្រីថ្នាក់ដឹកនាំមន្ត្រីស្ថាប័នអង្គភាពជាវិញខេត្តអភិបាលរងក្រុងស្រុកផងដែរមានប្រសាសន៍នៅក្នុងឱកាសនោះលោកអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងផ្សព្វផ្សាយបណ្ដាក្រុងស្រុកនិងមន្ត្រីអង្គភាពទូទាំងខេត្តកំពង់ឆ្នាំងត្រៀមរៀបចំអបអរសាទរដល់អធិកអធមបំផុតការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោកនៃអង្គការ UNESCO ដែលនឹងគ្រោងធ្វើឡើងនៅវេលាម៉ោង7ព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2023តាមការណែនាំរបស់រដ្ឋាភិបាលលោកអភិបាលរងខេត្តបានបញ្ជាក់ទៀតថាដើម្បីធានាបាននូវប្រសិទ្ធភាពការងារនៅតាមបណ្ដាក្រុងស្រុកនិងមន្ទីរអង្គភាពជាវិញខេត្តត្រូវចូលរួមអនុវត្តតាមការណែនាំរបស់រដ្ឋបាលខេត្តដោយត្រូវប្រជុំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យចូលរួមអបអរសាទរឲ្យបានអធិកអធមបំផុតចំពោះនៅតាមទីវត្តអារាមត្រូវទូងស្គរឲ្យបានលាន់រំពងឡើងប្រកាសឲ្យប្រជាពលរដ្ឋគ្រប់ទិសទីបានដឹងអំពីសម្បត្តិដ៏មហស្ចារ្យមួយនេះដែលទើបបានអង្គការ UNESCO ប្រកាសទទួលស្គាល់ជាសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកតែមួយគត់របស់កម្ពុជាប្រាសាទកោះកេបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី4ដើម្បីឧទ្ទិសថ្វាយព្រះឥសូរក្នុងព្រហ្មញ្ញសាសនាប្រាសាទកោះកេមានរូបរាងជាពីរ៉ាមីនដោយមាន7ជាន់និងមានកម្ពស់35ម៉ែត្រមានប្រាសាទពីរ៉ាមីនដែលជាប្រាសាទលោឯកមួយក្នុងប្រទេសកម្ពុជាបន្ថែមពីនោះចម្លាក់នៅក្នុងប្រាសាទកោះកេគឺជាចម្លាក់ទូលមិនជាប់នឹងជញ្ជាំងប្រាសាទដូចនៅប្រាសាទអង្គរវត្តឡើយហើយចម្លាក់មានលក្ខណៈធំធំជាងនៅប្រាសាទអង្គរ